សូមជម្រាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាតើសុខសប្បាយជាទេនៅក្នុងថ្ងៃនេះចា៎ហើយនៅក្នុងពេលនេះផងដែរនេះខ្ញុំសូមជូនមុខម្ហូបពីក្រាំងក្រុមគ្រួសាររបស់នេះខ្ញុំចា៎គឺនេះខ្ញុំឆាមាន់ងំងើចា៎បើយើងសម័យថាឆាមាន់ងំងើនេះយើងបានមាន់ស្រែយកមកឆាមិននឹងជាឆ្ងាញ់យ៉ាងណានោះទេបងប្អូនចា៎តែដល់ឡាយនៅខាងនេះខ្ញុំមានតែមាន់បាយប្រាំងចា៎អញ្ចឹងយើងចូលយើងយកមាន់ប្រាំងនេះឆាទាំងអស់គ្នាទៅចា៎សម្រាប់រសជាតិក៏មិនធម្មតាដែរដោយសារតែយើងមានគ្រឿងផ្សំពិសេសដែលយើងធ្វើទុកខ្លួនឯងនេះគឺជាគ្រឿងផ្សំពិសេសរបស់យើងនោះអីបងប្អូនគឺជាក្រូចងំងើចា៎ក្រូចគឺជាក្រូចដាំខ្លួនឯងចា៎គឺបងប្អូនមើលគុណភាពក្រូចងំងើរបស់នេះខ្ញុំមើលតើមើលយ៉ាងម៉េចដែរចា៎គឺមានទឹកខ្មុំចា៎បងប្អូនឃើញទេគឺមានទឹកខ្មុំចេញមកតែម្ដងគឺងំឆ្ងាញ់ណាបងប្អូនគឺគ្រាន់តែឃើញក្រូចងំងើហ្នឹងក៏ស្រក់ទៅមាត់ដែរចា៎នេះក្រូចងំងើគឺឆ្ងាញ់ណាបងប្អូនយកទៅធ្វើស៊ុបងំងើក៏ឆ្ងាញ់ដែរចាឥឡូវទុកក្រូចងំងើនេះខ្ញុំម្លែកនេះខ្ញុំលាយទឹកផ្សំរសជាតិមានដូចជាប្រេងខ្យងម្សៅស៊ុបមាន់ស្ករសហើយនឹងដាក់អំបិលបន្តិចចាប៉ុណ្ណឹងមកបងប្អូនចាហើយនឹងសម្រាប់អំបិលគឺដាក់បន្តិចបានហើយពីព្រោះអីក្រូចងំងើរបស់យើងគឺប្រៃដោយសារតែយើងធ្វើក្រូចងំងើយើងរសជាតិវាគឺប្រៃអញ្ចឹងយើងប្រើស្ករច្រើនបន្តិចបងប្អូនអត់ប្រើទឹកត្រីនោះទេសម្រាប់ឆាមួយមុខនេះចាអំបិលគឺលួចបន្តិចចាបានហើយចាបងប្អូននេះដំបូងហ្នឹងមុនដំបូងគឺនេះខ្ញុំបានបំពងមាន់យើងរួចរាល់ហើយមាន់ណាចាសាច់មាន់គឺយើងបំពងរួចរាល់ហើយបន្ទាប់មកគឺយើងបានចាប់ផ្ដើមឆាចាបងប្អូនមុននឹងឆាគឺយើងបំពងខ្ទឹមហ្នឹងចារំលីងខ្ទឹមមុនចាបន្ទាប់មកហ្នឹងគឺទើបចាប់ផ្ដើមចាទឹកផ្សំរសជាតិដែលយើងផ្សំមុនហ្នឹងបងប្អូនចាក់ចូលមកចាកូរជាមួយនឹងខ្ទឹមបំពងរបស់យើងឲ្យវាឈ្ងុយហើយដើម្បីឲ្យទឹកផ្សំរសជាតិរបស់យើងដើម្បីយើងឆាចាក់សាច់មាន់ចូលហ្នឹងចាដើម្បីឲ្យមានជាតិចាហើយនេះខ្ញុំក៏បានបន្ថែមទឹកចាដើម្បីកុំឲ្យវាខ្លោចហើយនឹងឲ្យវាមានទឹកខ្លះដែរនៅពេលបន្តិចទៀតនេះគឺយើងរំងាស់ទឹកឆាហ្នឹងជាមួយនឹងសាច់មាន់ចាហើយទៅតាមហ្នឹងគឺខ្ញុំក៏បានដាក់កូនញ៉ាំមួយរបស់យើងបងប្អូនគឺឆាកូនញ៉ាំមួយជាមួយនឹងទឹកសោះរបស់យើងហ្នឹងឲ្យវាចេញជាតិញ៉ាំងើនឹងរួចរាល់សិនចាទើបយើងចាក់មាន់បំមាន់ដែលយើងបានបំពងចាមុនហ្នឹងចាចូលដើម្បីរងាស់ចាចាំគឺក្រូចងំងើនេះគឺនេះខ្ញុំចុចវាឲ្យវាចេញជាតិឆ្ងាញ់ណាបងប្អូនចាគឺក្រូចងំងើនេះអត់លវីងនេះទេបងប្អូនគឺមានរសជាតិឈ្ងុយហើយងំឆ្ងាញ់តែម្ដងណាបងប្អូនចាចាមើលតាក្រូចងំងើរបស់យើងចេញជាតិល្មមហើយចាទើបនេះខ្ញុំបានចាក់មាន់ដែលយើងបានរំលីងមុនហ្នឹងណាបងប្អូនចាចាក់ចូលមកយើងរងាស់ជាមួយនឹងទឹកចាទឹកងំងើឆារបស់យើងហ្នឹងគឺយើងច្បល់វាចុះឡើងចុះឡើងចាបើសិនមកតែយើងមើលទៅរៀងទឹកឆារបស់យើងវារៀងស្ទើរហើយសាច់យើងវាមិនទាន់បានចូលជាតិចាបងប្អូនអាចបន្ថែមទឹកទៅតាមក្រោយទៀតចាយើងអាចបន្ថែមទឹកបន្តិចម្ដងបន្តិចម្ដងអញ្ចឹងណាចាបងប្អូនមើលទៅតាមសភាពជាក់ស្ដែងទៅនឹងសាច់របស់យើងចានេះខ្ញុំកូរច្បល់កូរច្បល់បែបនេះដើម្បីឲ្យសាច់មាន់របស់យើងហ្នឹងចូលជាតិជាមួយនឹងទឹកងំងើឆារបស់យើងឯងចាបន្ទាប់ពីរំងាស់បានមួយសន្ទុះមកបងប្អូនគឺវាមើលតើវាចូលជាតិសាច់របស់យើងហ្នឹងមានជាតិទុនមើលទៅរៀងរីករាយអញ្ចឹងចាគឺចូលជាតិល្មមហើយចាហើយបងប្អូនកុំភ្លេចភ្លក់មើលផងថាតើរសជាតិហ្នឹងគឺល្មមហើយឬនៅចាហើយពិសេសសម្រាប់បងប្អូនគាត់ញ៉ាំហល់បងប្អូនអាចបន្ថែមបន្តិចដាក់គឺរិតតែឆ្ងាញ់តែម្ដងចាហើយឥឡូវនេះមាន់រំលីងងំងើរបស់នេះខ្ញុំបានឆ្អិនរួចរាល់ហើយចាសម្រាប់មុខម្ហូបនេះមួយមុខនេះដែរនេះខ្ញុំឆាទុកជូនគ្រួសាររបស់នេះខ្ញុំគាត់ទុកយកទៅធ្វើការគឺងាយស្រួលក្នុងការញ៉ាំហើយឆាមួយមុខនេះគឺញ៉ាំអត់តលន់ទេបងប្អូនអាចញ៉ាំបានច្រើនពេលមែនតើដោយសារតែមានរសជាតិក៏ដូចជាក្លិនក្រូចងំងើនោះឯងចាសសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាទស្សនាវីដេអូរបស់នេះខ្ញុំតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយៗទៀតសូមជម្រាបលា